ជាបឋមខ្ញុំកណ្ណាអាត្មាភិបវិខពកខមលឿមសូមលំអត់លំអន់កាយមស្ការក្រាបថ្វាយបង្គំចំពោះគុណរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈនៃព្រះរាជណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំកណាគុណម្ចាស់វធារានុធិរៈគ្រប់គ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់នៅគ្រប់អារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រសាសនិកជនទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានថ្ងៃនេះគឺថ្ងៃប្រហោះ12រោចខែមិញឆ្នាំកលឯកសៈពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី20ខែកុម្ភៈឆ្នាំ2020កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដោយសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ5ស្ថានីយ៍វិទ្យុហើយនឹងមួយផេកវិទ្យុទាំង5មានទី1ភ្នំពេញទី2តាកែវទី3កពតទី4ត្បូងឃ្មុំហើយនឹងទី5សៀមរាបអញ្ចឹងញាតិញោមនៅទាំង5ខេត្តឬក៏ខេត្តជាប់នឹងសេរីរោទៅចាប់ពីម៉ោងហ្នឹងណាយើងបន្តប្រធានបទរឿងកោសមុទ្រទឹកដោះរបស់យើងហើយនៅតាមពិតទៅនៅថ្ងៃនេះខ្ញុំកណ្ណាអាត្មាភិបថាចប់កម្មវិធីពីម្សិលទៅស៊ីមរៀបព្រោះម្សិលមិញញោមស្រីគាត់ចូលពេទ្យគាត់ឈឺធ្ងន់ហើយក្អួតផងសន្លប់ទៅពេទ្យមណ្ឌលរួចហើយបានដឹកមកពេទ្យខេត្តឡើងនៅពេទ្យខេត្តដល់ពេលចាញ់ពីកម្មវិធីម្សិលមិញសួរនាំទៅគាត់បានធូរស្រាលច្រើនហើយបានមានកូនមានអីមកមើលព្រឹកមិញងើបសួរទៀតទៅធូរច្រើនអញ្ចឹងក៏សុំមិនទៅវិញចាំទៅចុងខែឬក៏ដើមខែក្រោយព្រោះមានកិច្ចសរិយទៅទីនោះដែរហើយចាំចាញ់ថ្លៃពេទ្យគាត់ឥឡូវនៅពេទ្យនឹងឯងមិនអីទេឥឡូវយើងបន្តមកគោសមុទ្រទឹកដោះទៀតម្សិលមិញដោយពេលដែលចាប់ដើមទៅខ្ញុំកណ្ដាលមកភាពចេះទៅមើលទៅតាមវីដេអូយើងនឹងតិចចុះតិចឡើងទៅអារម្មណ៍និយាយទៅរឿងទៅសាច់រឿងនឹងរៀងធ្វើឲ្យមានការល្អល្អបន្តិចណាដូច្នេះត្រឡប់ទៅវិញខ្ញុំកណ្ដាលថាភាពព្យាយាមស្ដាប់អត់សូវល្អប្រហែលទេញាតិញោមតាមដានហ្នឹងឥឡូវសរុបពីខាងដើមមកចាំបន្តអ្វីដែលយើងបានឈានចូលដល់ប្រភពនៃរឿងការកោសមុទ្រទឹកដោះនេះឯងបើយើងនិយាយតាមគម្ពីរគឺគម្ពីរវេស្ណុគោរម៉ាហ្នឹងញាតិញោមចាំព្រោះជាង20រត់នៅប្រទេសឥណ្ឌារឿងការកោសមុទ្រទឹកដោះហ្នឹងគឺមានការនិទានខុសៗគ្នាទាំងអស់សំបីតែការនិទាននៅស្រុកយើងដូច្នេះហើយបានកម្ពីគោលណាកម្ពីគោលតបីនិទានខុសណាក៏ដោយមានកម្ពីគោលបានគេវិស្ណុគោរម៉ាហ្នឹងគេយកតាមកម្ពីហ្នឹងយើងនិទានតាមកម្ពីហ្នឹងហើយល្អយើងរៀបចំល្អនៅក្នុងសិលានៅក្នុងជញ្ជាំងថ្មរបស់យើងគឺប្រាសាទអង្គរវត្តផ្នែកខាងត្បូងផ្នែកខាងកើតខាងត្បូងខាងកើតខាងត្បូងណាជញ្ជាំងខាងកើតផ្នែកខាងត្បូងជញ្ជាំងឬរោងតូងណាហើយធូចាំមើលថាសុំឲ្យចូលគ្រប់វិសុខដើម្បីជួយផ្ដល់ព័ត៌មានហើយក្រោយពីលោកទាំង3ត្រូវបានរលាយទៅនោះបានន័យថាអតិទេពទាំង3ហ្នឹងគេបែកនិកាយគេទទួលស្គាល់ថាព្រះវិស្ណុជាអ្នកបង្កើតលោកជាអ្នកថែរក្សាលោកអស្ចារ្យជាងគេក្នុងលោកដល់អញ្ចឹងទៅក៏ចាប់ផ្ដើមរៀបនឹងលោកនឹងរលាយហើយនឹងបង្កើតឡើងវិញដល់ពេលដល់វេលាហ្នឹងដែលខ្ញុំកណ្ណាថាភាពបជាដោយគេមើលទៅលើប្រាសាទទឹកណាអស់ភាពបរិសុទ្ធប្រះចាក់នៅភាពបរិសុទ្ធទៅលោកនឹងរលាយរួចហើយព្រះវិស្ណុព្រះវិស្ណុនឹងបង្កើតម្ដងទៀតបង្កើតលោកបង្កើតអ្វីអ្វីសពគ្រប់បែបយ៉ាងអញ្ចឹងងាររបស់ព្រះវិស្ណុគឺអតិទេពជាអ្នកបង្កើតលោកហើយនឹងថែរក្សាលោកក្រោយពីមានរឿងរ៉ាវមិនចេះចប់រវាងអតិទេពផងរវាងពួក
យៈផងរវាងពួកសត្វដតីមានទាំងសត្វស្វាមានទាំងសត្វនាគសពាហនៈផ្សេងផ្សេងនៅក្នុងលោកទាំង3នឹងឯងក៏មានគោញីអសុភរាជនឹងបានមកជួបមកជួបបានផ្ដល់នៅណាគៀងគៀងទៀតហើយនឹងអាត្មាមើលឃើញគៀងគៀងអត់ដឹងថាម៉េចដែរដល់ពេលតាមងតាមងរោនិយាយឲ្យល្អតែចាប់ដើមគៀងគឺថាលំបាកហ្មងចម្រើនពោក៏ចាំមានឡាយមានឡាយអត់ទេឡាយតើញោមឡាយណាបងអត់ទៅបងអូឆែករមើលតិចទៅកំពុងឡាយតើគៀងគៀងអត់ទេចាំមើលសិនណាណាដល់ចឹងទៅបានសមុទ្រទឹកដោះហើយព្រះម៉ែកូនីអសុបរាជបានប្រទានពោ2ហើយនឹងពោសុំមួយរបស់ព្រះវិស្ណុទាំងអស់3ហើយបើអ្នកចង់បានវត្ថុទឹកទឹកអមរិតទឹកអមតៈគឺនៅគ្នាគោឧត្តលបាទចេះទៅនៅនោះមានផលប្រយោជន៍របស់ព្រះវិស្ណុគឺអតីតអស់ច្រឡំអនាគតភរិយាសត្វកទីងចាំព្រះវិស្ណុតាំងពីនៅឋានមហាសមុទ្រផ្សែងរហូតមកដល់ឋានមហាសមុទ្រដោះគោដែលមានអាយុទឹបដូចគ្នានាងហ្នឹងសត្វកទីងហ្នឹងមានអាយុទឹបដូចព្រះវិស្ណុហើយដូចអ្នកក្រេតសេសៈដែរក្រោយពីរឿងគោហោហែដែលញាតិញោមបានស្ដាប់ចាប់ដើមហាវគ្នាហាវគ្នារកអវ័យបង្កើតបានសពគ្រប់យ៉ាងដើម្បីបានទឹកមហាសមុទ្រនឹងមានចលនាទៅរឿងយើងដែលនិទានមកដល់គឺពីម្សិលមិញណាយើងដល់ត្រឹមចាប់ដើមគោខ្លាំងណាចាប់ដើមគោខ្លាំងបានន័យថាក្រោយពីតយោស្ដេចសវាមកពីនគរហែមវន្តករីនៃស្ដេចសវាវិរិសកពិនឹងមកសវានឹងមេសវាឬស្ដេចសវាឈ្មោះវិរិសកពិនៅនគរហែមវន្តករីណាហើយក៏បានរោទីតាំងឈោរៀងរៀងខ្លួនខាងស្ដេចសវានឹងកាន់កន្ទុយអ្នកវិស្ណុអនន្តៈហើយនឹងស្ដេចយៈតារកៈនឹងកាន់ក្បាលរបស់អ្នកករាជវិស្ណុអនន្តៈដែលមានក្បាល1000ហើយយៈនឹងក៏ក្បាលច្រើនដូចគ្នាក៏ចាប់ដើមប្រកុសប្រកាសគោនឹងទៅហើយនៅនឹងទៅទៅមកទំហឹងណាហើយក៏ចាប់ដំនាំគ្នាស្រែកប៉ុន្តែគេឲ្យពួកយៈអ្នកស្រែកព្រោះពួកយៈគេមានកម្លាំងខ្លាំងជាងគេមានសម្លេងខ្លាំងជាងញាតិញោមយើងធ្លាប់មើលល្ខោនបស័កមើលអីអីចឹងទៅធម្មតាអាតួដែលមិនមែនជាយៈចាញ់មកគេអត់ស្រែកមែនទេអត់ស្រែកទេចាញ់មកធម្មតាត្រង់ទង់ទង់ឆាងត្រង់ប្រណាមថារលជ្ជៈអីចឹងទៅឧទាហរណ៍ណាហ្នឹងនឹងពួកទូទៅចាញ់មកត្រង់ទង់ឆាងទង់ឆាងក៏ច្រៀងបត់មើលប្រៃព្រឹក្សាអើយចឹងទៅល្ខោនភាសាហ្នឹងយើងនិយាយតាមល្ខោនភាសាណាលោកអូនប៉ុន្តែពេលយកចាញ់មកគេអត់អញ្ចឹងណាចាញ់មកយកអូទង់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 ចឹងទៅអាត្មារំលឹកញាតិញោមមិនតែងលោភ្លេចចឹងអត់ដល់ចាប់ដើមគោអញ្ចឹងយកគេអ្នកស្រែកយកក្រុមយកចាប់ដើមស្រែកយកអូហើយតន្លប់អាការស្រែកយកអយកអនឹងរហូតដែលខ្មែរយើងប្រើលុះឥឡូវហ្នឹងគឺយើងដកស្រង់ចាញ់មកពីការពីសំលេងស្រែកនៃការគោសមុទ្រទឹកដោះនោះឯងនៅពេលយកចាប់ដើមទាញអ្នកករាជសេសៈឬអនន្តៈហ្នឹងគាត់នោះគ្នាស្រែកយកអនឹងចាប់ដើមអញ្ចឹងបានខ្មែរយើងរាល់ថ្ងៃក្រៅពីល្ខោនបស័កល្ខោននិយាយអីនៅតាមការសម្ដែងនៃល្ខោនបុរាណយើងសិល្បៈបុរាណយើងហ្នឹងគឺគាត់តែចាញ់មកគាត់ស្រែកហើយយេអូអញ្ចឹងទៅសំបីតែពួកអ្នកវៃឆ្យាំអ្នកវៃឆ្យាំក៏មុននឹងចាប់ដើមចាញ់ភ្លេងទាំងអស់មានម្នាក់ស្រែកណាហើយយេអូបានស្គរទុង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 ឆឹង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 អញ្ចឹងទៅគេនាំគ្នាលេងអញ្ចឹងស្រែកហ្នឹងដែលស្រែកហ្នឹងដើម្បីបដល់ជាកម្លាំងទៅសំលេងណាសំលេងខ្លាំងដើម្បីបដល់ជាកម្លាំងបានបង្កើតទៅជាការទាញដល់ប្រព្រឹត្តទៅរលូនហើយញាតិញោមមើលយើងយកមកប្រើនៅក្នុងសង្គមសំបីតែលើកផ្ទះលើករបស់ថាធ្ងន់ជាក្រុមជាគ្នាឧទាហរណ៍ដូចយើងក៏សម័យដូនតាយើងក៏សាងអង្គលើកថ្មអញ្ចឹងក៏យ៉ស្រែកអញ្ចឹង
គេមិនដែលស្រែកអាទិទេពអអាទិទេពអណាមិនចឹងគេមិនដែលស្រែកព្រះវិស្ណុអគេមិនដែលស្រែកស្ដេចស្វាអអត់ទេគេហៅយាកអគេស្រែកពួកយាកដោយសារស្រែកទៅយាកហ្នឹងវាខ្លាំងកម្លាំងអញ្ចឹងគេស្រែកតាមរបៀបហ្នឹងហើយក៏ចាប់ដើមពេលដែលគោចាប់ដើមម្សិលមិញដល់កន្លែងអ្នករាជថ្លិនកខ្ញុំកណ្ដាលសមភាពប្រើភាសាថ្លិននឹងឯងគឺភាសាអ្នកសិមរៀបតឹងរឹតដល់ពេលករឹតកយើងតឹងទៅស្រុកខ្ញុំកណ្ដាលសមភាពគេហៅថាថ្លិនស្រុកអ្នកដតៃដឹងហៅថាម៉េចវាតឹងកពេកថ្លិនកទ្រាំចង់បានណាពេលករឹតកខ្លាំងហ្នឹងក៏ស្រែកថាឯងបើធូរដៃបន្តិចទៅអ្នករាជហ្នឹងយើងថ្លិនកក្អួតក្អួតពឹសមកឡើយហើយក្អួតមកឡើយហើយទ្រាំបានទេព្រោះអានេះហ្នឹងតាមស្កាតាមខ្លួនរបស់ខ្លួនឯងសិតតែភ្លើងពេលខឹងអញ្ចឹងពេលប្រឹងហើយដល់អញ្ចឹងទៅអ្នកស្ដេចយៈតារកៈដែលធ្លាប់គុំដែលធ្លាប់តេះឌៀលអ្នកផងខឹងអ្នករាជប្រើកម្លាំង 10% ដើម្បីមកសង្កត់សង្កិនឲ្យខ្លួនធ្ងន់ទ្រាំបានផងព្រោះពេលនោះយៈអ្នករាជរវល់ទៅបញ្ជូនកម្លាំងធៀតទៅខាងកតុយតរោសវាឧខុងនោះណារួចហើយក៏រឹតខកណ្ដថែមដើម្បីទាញហ្នឹងក៏ទ្រាំលេងបានណាអ្នករាជនឹងទ្រាំលេងបានហ្នឹងក៏ព្រោះពឹសក្អួតថាក្អួតក៏បានថាព្រោះក៏បាននៅកន្លែងនេះក្អួតហ្មងក្អួតពឹសចាញ់មកវាក្តៅវាក៏តឹងកពេកធម្មតាតែរឹតអីរឹតកឲ្យតឹងហើយអញ្ចឹងបានក្អួតពឹសហ្នឹងមកព្រោះថាព្រោះក៏បានក្អួតពឹសមកវុមកចាញ់មកគ្រាន់តែពឹសរបស់អ្នករាជអនន្តវិស្ណុហ្នឹងវិស្ណុអនន្តនឹងឯងគឺធ្វើឲ្យឆេះទឹកមហាសមុទ្រទឹកដោះមហាសមុទ្រដោះគោមហាសមុទ្រមហាសមុទ្រដោះគោនោះគឺឆេះនៅលើទឹកហ្នឹងហ្មងឆេះចាប់ដុំឆេះស៊ូលទៅដោយយើងយកប្រេងយកអន្តនៈហ្នឹងទៅដាក់លើទឹកឲ្យចាក់ដុតដកេះខិតដកេះដាក់ឆេះស៊ូលពេលដែលឆេះស៊ូលណាពេលដែលឆេះស៊ូលមកហើយចាប់ដុំអតិទេពនឹងយកមួយចំនួនត្រូវបានឆេះងប់នៅពេលនោះងប់ដោយសារអាពឹសរបស់អ្នកគ្រាចនឹងវាសាហាវពេកវាខ្លាំងពេកពឹសដែលកទៀតចាញ់មកពីពោះមកពីពោះមកពីមាត់របស់អ្នកគ្រាចដែលកំពុងតែគេរឹតកខ្លាំងតឹងខ្លាំងណាដល់អញ្ចឹងទៅក៏ព្រះសេវៈញាតិញោមចាំទីតាំងព្រះសេវៈកាលពីម្សិលមិញដែលខ្ញុំកណ្ដាលអាភិបាលបជាទេគឺអ្នកដែលច្រត់ដាយឈោមើលលើកពូលភ្នំមនរៈណានឹងគឺព្រះសេវៈហើយព្រះសេវៈដែលច្រត់ដាយឆ្កងមកពីលើណាភ្នំមនរៈហ្នឹងគ្រាន់តែឃើញអញ្ចឹងគ្រាន់តែឃើញពឹសវាកំពុងតែឆេះលើសមុទ្រមហាទឹកដោះហ្នឹងហើយក៏មហាសមុទ្រទឹកដោះនោះហើយក៏លោតទៅកដបទៅក្តាប់ចាប់ពឹសចាប់ពឹសរបស់នេះគរិយសៃស័កនោះប្រមូលយកមកដើម្បីកុំឲ្យឆេះគេឆេះឯងឆេះមហាសមុទ្រឆេះទីទេពអីហ្នឹងណាហើយដល់អញ្ចឹងទៅពឹសហ្នឹងវាខ្លាំងពេកសុំវងខ្ចក់បន្តិចនឹងមិនទេខ្ញុំកណ្ដាលអាភិបក៏ឃើញគៀងជាប់តែរហូតដែរហ្នឹងព្រោះនៅនោះមានអ្នកខមមែនថាទៅស្ដាប់វិសុវិញហើយលោកបងហ្នឹងហើយចាំមើលថ្មឲ្យដឹងវិសុលឺអត់ឥឡូវវិសុលឺអត់ហ្នឹងតិអត់យល់ដែរខ្ញុំកណ្ដាលសមភាពអត់យល់ដែរបងនយោគាត់ថាម៉ោងគាត់ឡាយម៉ោងមុនអីធ្វើកម្មវិធីធម្មតាអត់ទៀងអត់គេអត់តិអត់គៀងទេប៉ុន្តែដល់ម៉ោងហ្នឹងដឹងថៃចាំមើលបើថាម៉េចម៉ាសាបដូអខនគណនី Facebook Live ម្ដងថ្ងៃបន្តបន្ទាប់រវល់តែគៀងហ្នឹងគឺអារម្មណ៍យើងបានល្អហើយមើលទៅបានចប់រឿងហ្នឹងទេអញ្ចឹងបានព្រះវិស្ណុឲ្យសំទោសព្រះសិវៈហ្នឹងឃើញចង់ក៏លោតមកដើម្បីមកកដបអាពឹសរបស់អ្នកករាជអនន្តៈហ្នឹងឯងលេបចូលក្នុងមាត់ហ្នឹងថាបោះស្នាព្រោះពឹសហ្នឹងវាខ្លាំងកាលណាបើសិនណាកវាត់ទៅកដាលមហាសមុទ្រនឹងឆេះនៅទឹកមហាសមុទ្រនឹងបោះចូលទៅភ្នំឆេះភ្នំបោះចូលទៅកដាលចក្រវាលនឹងឆេះនៅចក្រវាលទៅទៀតពឹសគេនឹងហើយហេឡាហេឡាឈ្មោះបនពឹសនឹងហេឡាហេឡាឈ្មោះពឹសរបស់អ្នកករាជ
វិស្ណុអនន្តៈហ្នឹងអញ្ចឹងពឹសភ្លើងហ្នឹងវាក្តៅច្រើនខ្លាំងក្តៅខ្លាំងពេកមិនដឹងយោទនាវាអត់មានអត់មានកលែងដាក់អត់មានកលែងប្រហើបចោលអញ្ចឹងក៏លេបបៀមចូលក្នុងមាត់នាងអូម៉ាណានាងអូម៉ាជាមហេសីមើលមកវិធានទេវលោកមកមើលពីលើមកឃើញនេះកំពុងលេបទៅស្រែកហាមឃាត់ណានាងអូម៉ានោះហាមឃាត់អេម្ចាស់បងគ្រោះថ្នាក់ណាម្ចាស់បងកុំលេបអសោះម្ចាស់បងលោកប្អូនរតនៈបងឯងស្ដាប់បានទេនៅតាម Facebook ណាតាម page ហ្នឹងកណាមើលទៀងគៀកគៀកតិតិតិអញ្ចឹងដែរហ្នឹងអញ្ចឹងបានព្រះសេវៈលេបពឹសហ្នឹងបៀមមាត់ហើយលេបចូលមកដល់កកនេះចូលមកដល់ត្រឹមកកអញ្ចឹងទៅបានពឹសហ្នឹងវាជាប់នៅគៀងត្រឹមបំពង់កព្រះសេវៈហ្នឹងឯងអាចបានធ្លាក់ដល់ក្រមក្នុងពោះហ្នឹងអីទេពឹសដល់ពឹសពលដល់ខ្លាំងពឹសរបស់អ្នកគរេជវិស្ណុអនន្តៈហ្នឹងណាចឹងបានឡើងមកដល់នឹងពងកនោះវាមានចលនានៅកន្លែងពងករបស់ព្រះសេវៈនឹងឯងវាឡើងទៅជាពួរបៃតងក្រមៅពងករបស់ព្រះសេវៈនឹងញាតិញោមអ្នកដែលធ្លាប់មើលរូបចម្លាក់របស់ព្រះសេវៈគាត់សង្កល់ផងបើគេអ្នកឆ្លាក់ទូទៅណាទូទៅបើគេធ្វើពីថ្មធ្វើអីគេសារោអាកន្លែងហ្នឹងគឺគេប្រកាសជារោថ្មផ្សេងដើម្បីយកមកដាំនៅកន្លែងហ្នឹងហើយដើម្បីឲ្យមានអាពួរនិលកន្ធៈនិលកន្ធៈហ្នឹងគឺពួរបៃតងក្រមៅអញ្ចឹងព្រះសេវៈគេបានងារកន្លែងទៅជាមហានិលកន្ធៈហ្នឹងឯងណាបានបំពង់កអញ្ចឹងតបព្រះសេវៈអត់បានណាវិសុអត់ឮទេមេមត់អើយធ្វើទុកអត់ដឹងដែរដល់ពេលអញ្ចឹងខ្ញុំកណ្ដាលសមាភិបចង់អស់តម្រិះហើយយកមិញសឹងពិចារណារោហេតផលថាបើថុយបានតេតេម៉ោងហ្នឹងគិតចុះគិតឡើងថាសង្ស័យមកពីដាក់ লাই ទុកយូរពេកអញ្ចាគិតតែមកពីដាក់ লাই ទុកយូរពេកក៏តេតោងមកបងនាយកមុនថាបងបើថាម៉េចមកបងកុំទាន់ចុច start បងចាំពេលមកទៅរំចុចអញ្ចេះទៅដល់ពេលអញ្ចឹងទៅគាត់ក៏អត់ចុចដែរទេគ្រាន់តែមកដល់ក៏គៀងចឹងទៅអូប្រហែលជាអញ្ចេះដែរមើលនោះនៅក្នុងការឡាយដាក់ថា2ម៉ោងមុនអញ្ចឹងប្រហែលជាជាប់ទៀតហើយមើលទៅអត់តែរៀបហើយជាលោតឲ្យអញ្ចឹងខ្ញុំកណ្ដាលសមាភិបក៏មិនដឹងដែរលោកអូនរតនាថាសំឡេងអត់អីទេលោកបងតែរូបភាពតិចតិចចាញ់បារមីវិស្ណុអនន្តៈហើយចុះកណាមើលតើរត់រួយនឹងយៈនឹងអ្នកនឹងឯងរោប្រកួតជាមួយអ្នកណាណៃម្ដងថ្ងៃណាក៏មកធ្លាប់ណាតោះតទៀតអញ្ចឹងព្រះវិស្ណុថាកុំបងអង្គបន្តយើងនឹងគ្នាបន្តគោមកដល់បាតសមុទ្រឡើយហើយដល់វត្ថុទឹកឡើយហើយក៏ចាប់ដើមគោចុះគោឡើងគោចុះគោឡើងខណៈពេលដែលតំណងមើលថារបស់ទឹកវត្ថុទឹកចិត្តចាញ់មកហើយវាមានរាហូមួយមានយៈអតិតិមួយដល់ធំយៈរាហូអសរិនអានឹងខ្ជិលជាងគេបើនិយាយពីខ្ជិលផែលអាត្មាផែលខ្ញុំកណាត្មាភាពដែររាហូអសរិនហ្នឹងរាហូអសរិនមកគិតតំណងឃើញថាចិត្តដល់ផលចិត្តបានផលហើយអានឹងដូចវាអត់ខ្ជិលវាខ្ជិលធ្វើអីចាំដេកស៊ីហ្មងតំណងដែលចិត្តបានផលហើយក៏ចាប់ដើមហោះវឹងមិននៅចាំមើងគេដែរអានឹងមៀតវាធម្មារាហូអសរិនហ្នឹងមកជាហៀងមេឃញោមធ្លាប់ដឹងហើយនៅក្នុងរឿងពុទ្ធសាសនាយើងក៏មានដែរចាំមើលភាពខុសគ្នារបស់អសរិននៅកន្លែងនេះហើយនឹងពុទ្ធសាសនាខ្ញុំកណ្ដាលថាភាពធ្លាប់រំលឹកម្ដងក៏វឹងមកមើលដែរព្រះវិស្ណុដឹងថាអតិទេពអាយៈមួយហ្នឹងវាខូចវាខ្ជិលហើយវាខូចទៀតអញ្ចឹងតើឃ្លាំមើលវាអញ្ចឹងព្រះវិស្ណុក៏បានបញ្ជាទៅកាន់ព្រះអាទិត្យនិងព្រះច័ន្ទព្រះវិស្ណុហ្នឹងបានបញ្ជាទៅកាន់ព្រះអាទិត្យនិងព្រះច័ន្ទឲ្យឃ្លាំមើលអាមួយនោះមែនទែនរាហូអសរិនហ្នឹងញាតិញោមកាលណាបើយើងនិយាយពីរាហូអសរិនបើតាមធម្មតាយើងដឹងមកម្ដាយរបស់រាហូអសរិនហ្នឹងគឺជាមេអំបៅសមុទ្រទេមេអំបៅសមុទ្រម្ដាយរាហូអសរិនណាមេអំបៅសមុទ្រដែលឈ្មោះថាសង្ឃហិកាដែលកើតមកពីមេអំបៅសមុទ្ររាហូអសរិនហើយនឹងឪពុកឬមាតឬបៃតាហ្នឹងគឺឈ្មោះវេបកន្តៈអសរិនអពុកបានគាត់វេបកន្តៈអសរិនដល់ពេលកូនដាក់ឈ្មោះរាហូអសរិននេះមានម្ដាយជាមេអំបៅសមុទ្រ
សង្ឃិកាហើយនឹងពុកឈ្មោះហវេបកន្តៈអសរិនណានៅពេលចាប់ដើមបន្តគោគោមកអ្វីដែលជាការរំពឹងទុកគឺដូចប្រអស់របស់ព្រះវិស្ណុដែលទើបនឹងមានបន្ទូលថាណាដូចបន្ទូលរបស់ព្រះវិស្ណុថាបន្តិចទៀតនឹងដល់នឹងចាញ់មកហើយវត្ថុទិព្វណារបស់ស័ក្តិសិទ្ធក៏ស្រាប់ចាញ់មកមែនផុសចាញ់មកដបងដៃឡើយដែលចាញ់មកពីទឹកមហាសមុទ្រដែលគោហ្នឹងណាទឹកមហាសមុទ្រណាដែលគោគឺចាប់ដើមចាញ់ដំបងគឺបកាបណ្ណជាតិណាការបណ្ណជាតិញោមខ្ញុំកណ្ដាលសមាភិបសូមថយក្រោយបន្តិចកន្លែងហ្នឹងពេលដែលប្រឹងខ្លាំងកន្លែងមាញ់ដែលថាចាប់ដើមអាសវាហ្នឹងក៏ប្រឹងរវល់តែនិយាយរឿងហៃឡាពឹសពោះណាពឹសពោះនឹងព្រះសិវៈលេផ្លេចគិតពេលពួកនោះវាកំពុងតែប្រឹងហ៎ចាប់ដើមពេលតែចាញ់ពឹសមកនេះដែលត្រូវបានគេរត់ពឹងប្រឹងខ្លាំងកលែងនឹងឯងព្រះវិស្ណុឃើញការប្រឹងប្រែងរបស់អ្នកនឹងខ្លាំងពេកខ្លាំងហួសហេតុអីចឹងដើម្បីជាការលើកទឹកចិត្តបានព្រះវិស្ណុនឹងប្រទាននាមឲ្យថ្មីនេះកលែងនេះគឺដាក់ឈ្មោះឲ្យពោថ្មីទៅអ្នកករាជនឹងឯងគឺហៅថាវាសកីចាប់ពីពេលនឹងទៅអញ្ចឹងដល់ពេលស្វានៅខាងក្រោយនោះវិរិសកពិដែលប្រឹងខ្លាំងដែលឡងភ្លើងដល់ពេលអញ្ចឹងទៅណាច់ពីប្រឹងដល់ពេលនាគករាជដែលបានពោពីព្រះវិស្ណុហើយអញ្ចឹងសវាហ្នឹងក៏នឹកឃើញថាចុះបើគេបានពោអស់ហើយអញ្ចឹងសវាហ្នឹងបានដើម្បីលើកទឹកចិត្តអញ្ចឹងដាក់ឈ្មោះឲ្យមហាចម្ពូសវាហ្នឹងគឺមានងារថ្មីបានទទួលពោថ្មីមកគឺមហាចម្ពូនេះខ្ញុំកណ្ដាលមកភាពរំលឹកញាតិញោមនៅកន្លែងហ្នឹងថាក៏មានការយល់ច្រឡំទៅរឿងសវានៅនឹងកន្ទុយនឹងឯងថាជាហលមានវាខុសចំនួនគ្នាហលមាននៅចំនួនព្រះរាមអវតារទី7ដល់ពេលវរិសកពិឬក៏សេវាសវាដែលនៅនឹងជាជាងផ្សារអង្គរវត្តនៃការកោសមុទ្រទៅដោះនឹងឯងគឺចំនួនទី2គឺតកតងនឹងរឿងអណ្ដើកកោរមៈនៅក្នុងក្រមណាដែលត្រូវភ្នំមន្តរៈហ្នឹងអញ្ចឹងញាតិញោមកត់សម្គាល់កន្លែងហ្នឹងបន្តិចទៅអត់មានសវាឧខុងមកពីចំនួននោះទេអញ្ចឹងខ្ញុំកណ្ដាលសមត្ថភាពនឹងបញ្ជាក់នៅកន្លែងអស់ហ្នឹងទៅពេលក្រោយតកតងរឿងអវតារអីហ្នឹងហើយចាំពេលក្រោយតែចង់បន្តទៅសាច់រឿងដែលចាប់ដើមចាញ់លទ្ធផលហ្នឹងសិនណាចាប់ដើមចាញ់លទ្ធផលណាដល់ចាញ់ដំបូងអាហ្នឹងយើងដឹងអស់ណាអញ្ចឹងញាតិញោមមិនថាបញ្ជាក់កន្លែងនេះសារថ្មីអ្វីដែលយើងចាប់អារម្មណ៍ជាងគេរូបចម្លាក់នៅទីនោះឯងទី1គឺយើងឃើញសត្វនាគវែងមកជញ្ជាំង50ម៉ែត្រហើយទី2ក្បាលនាគនឹងឯងគឺត្រូវបានកាន់ដោយយក្សក្បាល1000ជាន់ដូចគ្នាក្បាលច្រើនជាន់គឺឈ្មោះថាតារកៈដែលមកពីឋានទេវលោកមកពីឋានសួគ៌នាំមកជាមួយនឹងគ្រូរបស់ខ្លួនដែលចេះជប់មនុស្សឲ្យកើតស្លាប់កើតស្លាប់ហើយជប់រស់ឡើងវិញនឹងឈ្មោះថាសូរិយាសូក្រាចារ្យាហើយរូបធំធំបន្ទាប់ហ្នឹងមករំលឹកណាដើម្បីញាតិញោមចាំហ្មងមើលក្រែងលោថ្ងៃក្រោយមិនបាច់នៅទៀនដងទៀតតែបើថាញាតិញោមថាអីប្រហែលខែប្រហែលឆ្នាំក្រោយផ្លេចមកនៅទៀនទៀតក៏បានហើយរូបធំធំគឺជាមេតបបញ្ញាមកដល់នៅចំកដាលអណ្ដើកនៅក្រមមាញ់ញាតិញោមចាំហើយគឺជាអវតារទី2របស់ព្រះវិស្ណុឈ្មោះថាកោរមៈភ្នំដែលនៅលើខ្នងអណ្ដើកពាត់ដោយសត្វអ្នកករាឈ្មោះថាវិស្ណុអនន្តៈឬក៏វាសកិចុងក្រោយមាញ់នឹងឯងគឺឈ្មោះភ្នំមន្តរៈមន្តរៈនឹងគឺភ្នំដែលពួកអាទិទេពទៅយកមកពីកំពូលទេវលោក
ភ្នំនឹងកពស់ណាស់ហើយធំទៅទៀតដោយទៅបានដោយកម្លាំងឆោពួនរាំងសៃរបស់ព្រះវិស្ណុនៅពេលដែលប្រាប់ថាភ្នំនឹងធំខ្លាំងមិនអាចអ្នកណាដើម្បីទៅយកបានព្រះវិស្ណុក៏ឲ្យព្រះកម្ពីវេតលេងភ្លេងបត់សារកាកែវអើចឹងទៅអីណាស្រាមួយកែវលើកជូនសង្សារណាលេងភ្លេងបត់នឹងទៅព្រះវិស្ណុរួមអាល្បាំឆោពួនរាំងសៃល្បាំឆោពួនរួមទៅអាបន្លឺចាញ់ទៅ6ពួនហ្នឹងចូលទៅពួកអតិទេពមានកម្លាំងនាំគ្នាទៅលើកភ្នំមន្តរៈមកពីកពូលទេវលោកមកដាក់ក្នុងមហាសមុទ្រនោះហើយរូបមួយដែលឈោកាន់ភ្នំនៅលើអ្នកកន្លែងហ្នឹងមានដៃ4ហ្នឹងគឺព្រះវិស្ណុដែលដៃកាន់កងចក្រហើយនឹងកាន់ដំបងហ្នឹងហើយកាន់កងចក្រហើយនឹងឲ្យដំបងនឹងដំបងហើយនឹងកងចាក់ព្រះខ័នសំទោសកាន់ព្រះខ័នព្រះខ័នសង្ខារៈកន្លែងនឹងសម្រាប់រាប់កិណនីសង្ខារចំនួនមនុស្សស្លាប់កើតស្លាប់ប្រមាណដើម្បីយកមកប្រោះឡើងវិញហើយនឹងកងចាក់ដើម្បីបញ្ជាអំពីពេលវេលាដែលយើងគូនឹងប្រើពេលប្រមាណហើយចង់បញ្ឈប់ពេលវេលាក៏បានអញ្ចឹងការគូសមុទ្រទៅដោះនឹងប្រើពេល1000ឆ្នាំទឹបតរមតែបានមកបានមកចប់ហ៎មកចប់រឿងការគូសមុទ្រទៅដោះ1000ឆ្នាំនៅលើកំពូលភ្នំដែលយើងមើលឃើញរាងក្រាបខ្លួនអនយកដៃច្រត់ហើយអើតមើលពីលើហ្នឹងគឺព្រះសិវៈកន្លែងហ្នឹងព្រះសិវៈហ្នឹងអស់មកជាហៀងសัตว์ជាហៀងណាត់នាគរាជហើយងាកទៅខាងកតុយវិញចាប់ពីទៅខាងកតុយទៅដបងឃើញពួកអតិទេពឈោទាញដង្ហែគ្នាហ្នឹងឯងបន្ទាប់មកឃើញរូបចម្លាក់ដ៏ធំហ្នឹងរូបមួយដែលធំជាងគេហ្នឹងមានក្បាល5នៅព្រះព្រំហើយបន្ទាប់មករូបធំមួយទៀតក្រោយព្រះព្រំហ្នឹងគឺព្រះអែនមានដៃ2ក្បាលមួយជើង2ហ្នឹងហើយក្រោយចុងកតុយមកហ្នឹងគឺសវាវិរសកពិហ្នឹងឯងដែលទទួលងារបានម៉ាញ់ដោយក្រោយពីការខំប្រឹងខ្នះខ្នែងនៃការគោសមុទ្រហ្នឹងឯងគឺបានងារថាមហាជម្ពូមិនដឹងញាតិញោមនៅចាំនៅក្នុងសាច់រឿងរាមាយណៈអត់អ្នកដែលធ្លាប់មើលតើមហាជម្ពូចាញ់នៅកន្លែងណានៅក្នុងរឿងរាមកេរ្តិ៍ណាព្រោះមហាជម្ពូនឹងបានបង្ហាញខ្លួនម្ដងបានបង្ហាញខ្លួនម្ដងនៅក្នុងរឿងដ៏វែងទី2លំដាប់ទី2របស់ហិណ្ឌូគឺរាមាយណៈរាមកេរ្តិ៍នឹងឯងមានបង្ហាញខ្លួនម្ដងមហាជម្ពូចាំមើលញាតិញោមណាអាចដឹងរឿងហ្នឹងណាសង្ស័យទៅលោកលឿមតមករឿងទៀតទេមើលទៅណាហើយយើងអស់ក្នុងរូបរាងទៅហ្នឹងយើងចាប់ដើមបន្តមកលទ្ធផលក្រោយពីព្រះវិស្ណុបានបង្ខំការគោដឹងលទ្ធផលជិតចាញ់មកហើយរាហូអសរិនក៏បានចូលមកណារាហូអសរិនដែលម្ដាយជាមេអំបៅសមុទ្រឈ្មោះតាសឹងលហិកាហើយនឹងឪពុករបស់រាហូអសរិននឹងឯងគឺឈ្មោះវេបកន្តអសរិនញាតិញោមចាំតិចតិចទៅរឿងរាហូអសរិនវាមានរឿង2ដាច់ដោយឡែកពីគ្នាគឺរឿងនៅក្នុងព្រហ្មញ្ញសាសនាផ្សេងនិងពុទ្ធសាសនាផ្សេងតែដាច់ខ្លួនដូចគ្នាហើយនៅក្នុងរឿងអសរសិលខ្មែរយើងរឿងបនខ្មែរយើងផ្សេងមួយទៀតចេះមានដល់ទៅ3ឯណោះតែមិនដឹងថាត្រូវនិយាយពីណាពីណៃទេគ្រាន់ថាញាតិញោមទាំងអស់គ្នាក៏ជួយរៀនសូត្រជួយតាមដានជួយសិក្សាទៅរូបចម្លាក់ទាំងអស់ហ្នឹងនៅលើជញ្ជាំងយើងទៅហើយយើងត្រូវដឹងត្រូវឮខ្លះអញ្ចឹងទៅញាតិញោមមើលដែលយើងយករឿងមកនិយាយ3 4យប់នេះគឺរឿងការគោសមុទ្រទៅដោះនិយាយតួអង្គចំណុចសំខាន់តែមួយណាគឺអន្តកូរមៈអញ្ចឹងនៅក្នុងសាច់រឿងរបស់អន្តកូរមៈយើងនិយាយបានប៉ុណ្ណឹងអញ្ចឹងរឿងទ្រាំតែអតិទេពដតៃអវតារដតៃរាប់បញ្ចូលទាំងព្រះវិស្ណុរាប់ទាំងចូលទាំងព្រះភិក្ខុនេះព្រះស្អីស្អីទៀតមានសាច់រឿងវែងអាសូមធ្វើវាខ្ចក់បន្តិចកន្លែងហ្នឹងសាច់រឿងវែងយ៉ាងម៉េចទៅញាតិញោមធ្លាប់មើលរឿងឧទាហរណ៍អ្នកធ្លាប់មើលរឿងសាមកុទៅចុះមកឧទាហរណ៍ណាក្នុងឈុតឆាកនៃរឿងសាមកុមនុស្សដែលគេស្គាល់ទូទៅភាគច្រើនមានដូចជាឆាវឆាវដូចជាស៊ឺម៉ាអ៊ីខុងមេងលីប៉ៃគួនអ៊ូគួនអ៊ីចៅចលងមេតបលីពូអីហ្នឹងពួកមេតបខ្លាំងខ្លាំងហ្នឹងហើយហើយប្រមាណអ្នកទៀតយន់សាវអីហ្នឹងតួដែលខ្លាំងណាហើយអ្វីដែលគេបានស្គាល់អ្នកទាំងអស់ហ្នឹងនៅក្នុងសាច់រឿងហ្នឹងក្នុងសាច់រឿងនឹងឯងគេអត់បាននិយាយប្រវត្តិតួខ្លាំងនេះមួយទៅមួយទេឃើញទេគេនិយាយមករឿងសាមកុគេនិយាយសរុបតួខ្លាំងទាំងប៉ុន្មាននឹងយកមកនិយាយអស់មិនចេះតិចមកបើយើងនិយាយក្នុងសាច់រឿងនឹងប៉ុន្តែដល់ពេលយើងចង់ដឹងលម្អិតមួយមួយទៀតឧទាហរណ៍ដូចជាចៅចូលុងមេតបដល់ខ្លាំងហើយចិត្តធัว
ាត់ប្រកែជិះសេះហើយនឹងប្រើលំពេងនៅពេលដែលយើងឃើញចៅច្រឡងចាញ់មកពេញវ័យស្រេចជាមេតួបស្រេចនៅនឹងគោរបស់កលសម្ព័ន្ធខាងយន្តសាវហ្នឹងបានលីប៉ៃសុំមកបានសុំតែមួយហ្នឹងឲ្យតួបមួយសែននេះអត់យកយកទៅចៅច្រឡងមួយមកពេលមួយដែលយើងចង់ដឹងថាចៅច្រឡងជាអ្នកណាអញ្ចឹងយើងនឹងទៅមើលប្រវត្តិទៅមើលប្រវត្តិរបស់ចៅច្រឡងហ្នឹងប្រើពេលអស់3 4ម៉ោងដូចមើល3កុកអញ្ចឹង3កុកថាយើងត្រូវមើល3 4ម៉ោងយើងត្រូវនិទាន3 4ម៉ោងប្រវត្តិរបស់ចៅច្រឡងក៏ត្រូវប្រើ3 4ម៉ោងដូចគ្នាតម្រូវចៅច្រឡងកើតចាញ់ពីត្រកូលណាពីតូចធ្វើអីរៀននៅឯណាជាមួយគ្រូណាចេះក្បាច់អីអីអីចឹងទៅធ្លាប់មានគ្រូសាហើយត្រង់បានខ្លាយទៅជាមេតបទៅចូលរួមជាមួយតបណាតបណៃខ្លះប្រងកលនោះនគរបែកទៅជា3អញ្ចឹងធម្មតាអ្នកខ្លាហានចេះដើររោប៉រោពួករោអ្នកណាដែលគេស្នេហាជាតិអ្នកណាដែលស្នេហាព្រះមហាក្សត្រអ្នកណាដែលអាចជួយសង្គមអីនៅក្នុងរឿងណាអញ្ចឹងគេទៅអញ្ចឹងយើងនោះក៏បានទៅសិក្សាបន្ថែមទៀតទៅថាប្រវត្តិបនចៅច្រឡងម៉េចអញ្ចឹងទៅហើយប្រវត្តិលំអិតរបស់គុនអ៊ីប្រវត្តិលំអិតរបស់លីប៉ូក៏នៅយើងដឹងមកថាគាត់ជាមេតបតប្រកែជាងគេចាញ់ដំបងមកដែលគេតែងហៅគាត់ថាអាចកែ3ត្រកូលអាចកែ3ត្រកូលគេអាមួយនោះវាហៅឆ្កែ3ត្រកូលដោយសារតែឲ្យតែវាយកអាណាធ្វើពុធัวវាដល់ងាប់រហូតលីប៉ូហ្នឹងអ្វីដែលគេស្គាល់ខ្លាំងជាងគេគាត់ជាអ្នកដែលបកែប្រើលំពេងមេឃាហើយនឹងសេះតន្សាយក្រហមលំពេងមេឃានឹងសេះតន្សាយក្រហមលំពេងហ្នឹងមួយថ្ងៃអាចរត់បានណាសឹងសមរយន្តហោះទៅប្រទេសប្រាំងអញ្ចឹងនឹងនិយាយលេងខ្ញុំលបឿនវាសមរលុចសេះអេដល់លុចសេះលបឿនប៉ុន្មានណាគឺស្ទេនឹងរត់លឿនមែនតேនហើយលំពេងមេឃាដែលគាត់ប្រើនឹងក៏ល្អទៅទៀតប៉ុន្តែនិយាយរឿងឲ្យថាល្អទាំងស្រុងមិនដល់ចៅច្រឡងទេព្រោះចៅច្រឡងបែបលក្ខណៈថាល្អលំអដោយប្រការឧទាហរណ៍ថាគាត់ជិះសេះហើយគាត់ប្រើដាវឬលំពេងនៅលើសេះដូចនារីដ៏ស្រស់ស្អាតជិះសេះបេះប្រការក្នុងសួនអញ្ចេះវិញអញ្ចឹងចៅច្រឡងលំអដោយគុណធម៌ឃើញដូចអ្នកដូចមនុស្សដូចស្ត្រីឬបរោះប្រុសសង្ហាជិះសេះបេះប្រការក្នុងខ្លួនក្នុងសួនឬជិះសេះគួយគន់ការក្នុងខ្លួនក្នុងសួនអញ្ចឹងយើងមើលប្រវត្តិពួកនោះមួយមិនដឹងថាត្រូវចំណាយរឿងមួយទៀតឥឡូវវិលមកវិញបិទវងខ្ចក់មកវិញបិទវងខ្ចក់មកដល់ត្រឹមរឿងចំណុចដែលយើងចាប់ផ្ដើមគឺយើងនិយាយតែអវតារទី2តែមួយអវតារទី2របស់ព្រះវិស្ណុទេគឺគោរមៈអណ្ដើកនឹងឯងដែលចាញ់មកដើម្បីមកជួយក្នុងការកោសមុទ្រទៅដោះគោព្រោះអវតារទាំងអស់មាន10ប្រហែលជាញាតិញោមចង់ស្ដាប់ទាំង10មើលទៅហើយមាន10អញ្ចឹងយើងនិយាយតែមួយសិនទេតែមួយហ្នឹងអតីអាទី2ដល់អញ្ចឹងតោះលទ្ធផលចាប់ផ្ដើមចាញ់មកដំបូងលទ្ធផលទី1ញាតិញោមអ្នកស្ដាប់កត់អត់បើកត់កត់បើមិនកត់ក៏ហីទៅលទ្ធផលទី1នៃការកោសមុទ្រទៅដោះគោគឺប្រការបនិជិតណាដែលចាញ់មកញាតិញោមឯងប្រការបនិជិតនឹងឯងពេលដែលចាញ់មកមានក្លិនក្រអូបភាយសាយមកកាន់យៈហើយនឹងអតិទេពទាំងអស់ប្រការនឹងបចាញ់ក្លិនមកប្រការបនិជិតនឹងហើយក្លិននឹងឯងគឺជួយព្យាបាលរោគនៅក្នុងរាងកាយនៅក្នុងអង្គកាយរបស់ព្រះអរិទេពបនពួកយៈអីនឹងឲ្យជាសះស្បើយទាំងអស់ប្រការបនិជាតនឹងណាពេលដែលពេលលិចផុសមកនឹងឯងគ្រាន់តែឃើញប្រការបនិជាតផុសមកប្រព្រំព្រះព្រំណាព្រះព្រំក៏ស្ទុះវឹងទៅក្រាបបង្គំព្រះវិស្ណុជាម្ចាស់នៃលោកទាំង3ជាម្ចាស់នៃលោកកានៅឋានរបស់ខ្ញុំព្រះអង្គមិនដែលមានប្រការស្រស់ស្អាតហើយក្រអូបយ៉ាងនេះទេអញ្ចឹងឲ្យខ្ញុំសុំប្រទានពីព្រះអង្គមកអញ្ចឹងព្រះវិស្ណុក៏អត់ថាអីទេណាអូខេឥឡូវប្រការបនិជាតជាលទ្ធផលដំបូងនៃការខំប្រឹងប្រែងពីយើងឯការកោសមុទ្រទៅដោះនឹងឯងគឺបានមកយើងឲ្យទៅព្រះព្រំអញ្ចឹងផលទី1ដែលទទួលបានគឺចំណែកបានទៅព្រះព្រំហើយព្រោះព្រះព្រំមកសុំមុនគេនៅប្រការបនិជាតប្រការហ្នឹងដាំលុះនៅឥឡូវហ្នឹងឯងមួយឆ្នាំពួកអប្សរាគេទៅរួមដើម្បីរំលឹក
អរូបការដាំបកាឬរំលឹកដើម្បីជាការស្រោចបកាថែសួនហ្នឹងណាចាំថ្ងៃណាយើងមានលុយមានកាក់យើងចាំនាំគ្នាទៅមើលម្ដងក៏បានដែរមើលទៅតែប្រមមិនថាអីទេឲ្យយើងមើលខ្ញុំហ្នឹងហើយយើងទៅមើលបកាបណិជាតិមើលឥឡូវបានពេលប្រមហ្នឹងដាំនៅសល់តែមកដើមមកតុងរដែលឬក៏មានរីកមេឃបែកបកាច្រើនហើយណាព្រះវិស្ណុក៏បន្តប្រឹងទៀតយើងចាប់ដើមបានផលបដាហើយហើយគោចេះដល់រត់ទៅរត់មកទាញទៅទាញមកទាញទៅទាញមកអញ្ចឹងទៅណាលទ្ធផលបន្ទាប់គឺចាញ់មកទៀតហើយគឺសេះអសន្តោសដំរីក្បាល3មានពណ៌សដំរីក្បាល3មានពណ៌សផុសមកព្រះអិនគេឃើញព្រះអិនគេឃើញដំរីអូស្អាតណាល្អពណ៌សហើយក្បាល3ទៅទៀតព្រះអិនគេស្ទុះវឹងទៅអូព្រះអង្គខ្ញុំរាល់ដងធ្វើសង្គ្រាមធ្វើសង្គ្រាមព្រះអិនសត្រូវបនគេណាគេញាតិញោមសត្រូវបនព្រះអិនទាំងនៅក្នុងព្រហ្មញ្ញសាសនាទាំងនៅក្នុងពុទ្ធសាសនាគឺពួកអសលពួកយក្សអញ្ចឹងព្រះអិនគេស្ទុះវឹងដំរីនឹងឈ្មោះថាអាយរវ័នអញ្ចឹងដំរីអាយរវ័នផលទី2ដែលបានផុសចាញ់មកគឺដំរីអាយរវ័នព្រះអិនគេស្ទុះវឹងទៅសុំព្រះវិស្ណុគេលើកហេតុផលអោយណារាល់ដងទូលបង្គំទៅធ្វើសង្គ្រាមទៅប្រយុទ្ធទៅវាយជាមួយពួកគេជាមួយសត្រូវគឺជិះតែសេះសអសេះក្ហមសេះខ្មៅទេនឹងសំបីតែសេះតន្សាយក្ហមរបស់លីពូសុំពីឆាវឆាវមិនបានផងឲ្យតគុណអ៊ីបាត់ទៅអញ្ចឹងទូលបង្គំសុំអាដំរីអាដំរីក្បាល3ពណ៌សហ្នឹងមកប៉ែនថាអូខេចូលអស់ច្រឡំប៉ែនព្រះវិស្ណុថាអូខេ I give you អោយអោយដំរីអាយរវ័នពណ៌សក្បាល3ហ្នឹងទៅដល់ព្រះអិនព្រះអិនក៏ស្ទុះវឹងលោតដល់ឡើងជិះលើដំរីយកព្រះបាទហ្នឹងទំលើក្បាលដំរីអាយរវ័នដំរីអាយរវ័ននោះអោយក៏កលាស់ខ្លួនក៏លេងខ្វាច់មកធ្លាក់ព្រះអិនចាញ់ពីលើខ្នងចាញ់ពីលើក្បាលបន់ខ្លួនមកបានព្រះវិស្ណុកន្លែងហ្នឹងព្រះវិស្ណុងើបឡើងណាព្រះវិស្ណុងើបឡើងក៏ព្រះវិស្ណុចាប់ដើមរួមរបាំនៅក្នុងសាច់រឿងយើងតាមពិតវិស្ណុរួមរបាំលើកទី3ណាណាដើម្បីផ្ដល់កម្លាំងកន្លងមកយើងដឹងថាព្រះវិស្ណុបានរួមរបាំឆពួនរៀងសៃដើម្បីផ្ដល់កម្លាំងទៅដល់ពួកអាទិទេពរួមដល់ទៅ2ដងណាក្នុងសាច់រឿងលើកមកហ្នឹងហើយម្ដងនេះព្រះវិស្ណុបានរួមរបាំបង្ក្រាបសភាវៈដ៏អស្ចារ្យទាំង3ក្នុងលោករបាំទី2ដែលយើងយកមកនិយាយទីនេះដែលព្រះវិស្ណុរួមគឺរបាំបង្ក្រាបសភាវៈដ៏អស្ចារ្យទាំង3ក្នុងលោកគឺព្រះវិស្ណុបានឡើងងើបឡើងរួមណាងើបឡើងរួមរបាំទី1សុំថយក្រោយបន្តិចដែលព្រះវិស្ណុរួមនៅពេលដែលទៅយកភ្នំមន្ទរៈមែនទេណារួមរបាំឆោពួនរាំងសៃហើយទី2ព្រះវិស្ណុងើបដែលឈានជើងឆ្វេងដែលឈាន7ជាហានដើម្បីរួមរបាំឆពួនរៀងសៃឬបញ្ចាញ់រស្មីឆពួនរៀងសៃបនខ្លួនដើម្បីគួចយកពហុនឹងគួចយកពួកអតិទេពដែលចាញ់ដែលខ្ទាតទៅក្រទៅក្រៅកណ្ដាប់ចក្រវាលទៅក្រៅនៃលោកហ្នឹងយកមកវិញដែលកើតចាញ់អំពីទឹកមហាសមុទ្រទៅដោះគោដែលរលោកទៅដោយទន្លាក់ភ្នំមន្ទរៈនឹងឯងចូលទៅក្នុងកណ្ដាលមហាសមុទ្រធ្វើឲ្យពួកអតិទេពនឹងខ្ទាតទៅក្រៅកណ្ដាប់ចក្រវាលចឹងក៏រួមក៏គิวក៏គួចយកមកវិញទាំងអស់ដោយប្រើពហុសតែមួយឯងណាដោយទៅជាមួយនឹងឆោពួនរាំងសៃហើយនឹងចិត្តទី3ដែលជារបាំទី2ហ្នឹងគឺរបាំបង្ក្រាបសភាវៈក្នុងសភាវៈដ៏អស្ចារ្យទាំង3ក្នុងលោកណារបាំដែលព្រះវិស្ណុរួមកន្លែងហ្នឹងក្រោយពីព្រះវិស្ណុរួមរបាំហ្នឹងហើយព្រោះដំរីនឹងនៅជើងជាប់នឹងទឹកអញ្ចឹងអត្តពលខ្លាំងណាស់ចាប់ដើមរំភ្លាមព្រះវិស្ណុក៏ប្រកាសគោរពអញ្ជើញណាគោរពអញ្ជើញស្ត្រីពួកអប្សរអប្សរាមកទាំងអស់ហើយគោរពអញ្ជើញដំបូងគឺព្រះមេកុមារណាជាពិសេសណាគោរពអញ្ជើញព្រះមេកុមារជាពិសេសធ្វើជាប្រធានគោរពអញ្ជើញព្រះមេសុរៈស្វរតីណាសុរៈស្វរតីនឹងមកធ្វើជាអនុប្រធានប្រមូលស្រីសួរទាំងអស់ខំបំមិចខ្លួននឹងគឺរំលាយខ្លួនចូលគ្នាណាដោយពេលអាតម្រៃនឹងវាខ្លាំងពេកតបបានព្រះវិស្ណុចាប់ដើមរួមរបាំបង្ក្រាបលោកបង្ក្រាបសភាវៈដ៏អស្ចារ្យទាំង3ក្នុងលោកហើយគោរពអញ្ជើញព្រះមេកុមារព្រះមេសុរៈស្វរតី
ណាស្វរតីហ្នឹងឲ្យពួកព្រះម៉ែទាំងអស់ប្រមូលស្រីសួរពួកគាត់ជាប្រធានអនុប្រធានមិចខ្លួនប្រាណទាំងអស់ហ្នឹងណាទាំងពួកទេពពួកស្រីទេពទាំងអស់ស្រីសួរទាំងអស់មិចខ្លួនទាំងអស់ទាំងព្រះម៉ែពីរនាក់កុមារកុលមារហើយនឹងព្រះម៉ែសរៈស្វវតីហ្នឹងក៏ចាប់ដើមមិចកំបាញ់ខ្លួនហ្នឹងថាម៉េចរំលាយខ្លួនទៅជាសត្វក្រពើណាទៅជាសត្វក្រពើមួយធំមកត្រូវជើងដំរីព្រោះជើងដំរីនឹងវាអត់ទាន់ងើបផុតពីទឹកសមុទ្រទឹកដោះនឹងទេក៏យកជើងមកត្រូវដំរីត្រូវអាដំរីអាយរវ័ននឹងឯងហើយកន្លែងហ្នឹងខ្ញុំកណ្ដាលសមត្ថភាពបច្ចៈយន្តញោមបន្តិចដើម្បីទៅរូបចម្លាក់ដំរីអាយរវ័នដែលត្រូវដោយសត្វក្រពើគឺញាតិញោមទៅប្រាសាទធម្មនន្ទប្រាសាទធម្មនន្ទបើញាតិញោមចូលទៅដល់ទីលានជល់ដំរីហើយឬក៏នៅទីក្រុងអង្គរចូលក្នុងដាលទីក្រុងអង្គរផ្សាត់បាយ័នណាញាតិញោមទៅខាងជើងទៅទឹះអដរបន្តិចប្រហែលជាកន្លះគីឡូឯងមិនដឹងឯងមិនដល់ទេមកទៅប្រហែលថាកន្លះគីឡូទៅចុះគឺទីលានជល់ដំរីដល់ពីប្រាសាទបាយ័នទៅដល់ទីលានជល់ដំរីជិតហ្នឹងហើយនឹងឃើញផ្លូវទៅទឹះឯសានអត់ទឹះតាកសិនអូសំទោសទឹះបោទឹះកើតអេនិយាយនឹងវល់ផ្លៅទៅទឹះកើតគឺផ្លៅចាញ់ទៅខ្លងទ្វារចៃចាញ់ទៅក្រៅខ្លងទ្វារនឹងឯងញោមនឹងឃើញប្រាសាទពីរនៅសាងខាងគ្នាទី1គឺបើយើងទៅវិលាច់នឹងទៅហើយនៅខាងស្ដាំដៃយើងគឺប្រាសាទចៅសាយចៅសាយទេវតាទៀតឈ្មោះប្រាសាទនឹងស្អាតណាស់ញោមរចនាបថរៀងរៅទំហំកម្ពស់អីនឹងចង់ដូចប្រាសាទទេស្រីចៅសាយទេវតាឈ្មោះប្រាសាទនឹងហើយទល់មុខគ្នានឹងគឺប្រាសាទធម្មនន្ទដំរីអាយរវ័នដែលមានក្រពើត្រូជើងណាព្រោះក្រពើនៅទីនោះក្រពើដែលត្រូជើងដំរីអាយរវ័ននៅរូបចម្លាក់នឹងគឺក្រពើសិតទៅជាវិញ្ញាណជាប្រលឹងរបស់ស្រីទេពទាំងអស់ក្រពើនឹងដោយសាររំលាយខ្លួនចូលគ្នារំលាយខ្លួនទាំង3អស់ទាំង3ទេពទាំងអស់ចូលគ្នាមកគឺដើម្បីបង្កើតបានជាសត្វក្រពើញាតិញោមបើមិនដែរមិនដឹងថាញាតិញោមធ្លាប់ស្ដាប់បទចម្រៀងដែលមានចំណងជើងថាបផាអង្គអត់ណាបើញាតិញោមណាដែលធ្លាប់មិនធ្លាប់ស្ដាប់ញាតិញោមវៃរោគរោមើសរោបទចម្រៀងបផាអង្គណាចំណងអត់ចាប់ដើមច្រៀងដបូងមករៃអើយកុំយំឲ្យខ្ញុំទឹកភ្នែកណាតាំងទ្រូងស្ទើបែករំលែកទុផងបបផាអង្គររុចាក់ចលតងអានីមេះបងអូនចូលវត្តហើយអត់សំទោសនឹងទៅណាទេដល់ពេលអញ្ចឹងទៅប្រាសាទតាព្រំបង្គំស្វាត់ស្វាយប្រាសាទចៅសាយកន្លែងនេះមានតែទៀតប្រាសាទដូចអញ្ចឹងប្រាសាទតាព្រំបង្គំស្វាត់ស្វាយប្រាសាទចៅសាយហើយមានលៀងជល់ដំរីប្រាសាទបាពួនព្រះអង្គទ្រូក៏មានចេះស្ដាអញ្ចឹងទៅគឺរៀបរាប់មកតំបន់នឹងទាំងអស់បាត់ចម្រៀងលោកតាស៊ិនស៊ីស្មូតមួយបាត់នឹងអញ្ចឹងញាតិញោមអ្នកដែលគៀងញាតិញោមដែលអ្នកតាមដែលអ្នកស្ដាប់ទៅស្ដាប់បទនឹងមួយបទទៅស្មានចង់ដាក់បទចម្រៀងនឹងឲ្យចូលស្មាននិយាយទៅខានស្ដាប់បទចម្រៀងនឹងប្រហែលជាជាង10ឆ្នាំដែរហើយទេតែគ្រាន់នៅចាំត្រួសត្រាយកាលដែលយើងព្យាយាមរៀនស្រាវជ្រាវប្រវត្តិបទចម្រៀងអីចឹងយើងចាំមកខ្លះអញ្ចឹងញាតិញោមស្ដាប់បទនឹងទៅអត់ខកបំណងទេបបផាអង្គស្ដាប់ទៅដូចយើងបានរៀបរាប់ក្នុងសាច់រឿងលេងអូខេទី2គឺដំរីអាយរវ័ននឹងឯងនៅពេលដែលព្រះវិស្ណុរួមរបាំបង្ក្រាបសភាវៈដ៏អស្ចារ្យលោកទាំង3សភាវៈដ៏អស្ចារ្យទាំង3ក្នុងលោកក៏មិចស្រីសួរទាំងអស់ប្រែទៅជាសត្វក្រពើបានន័យថាក្រពើដែលត្រូននឹងគឺជាដួងវិញ្ញាណរបស់ពួកស្រីសួរទាំងអស់នឹងឯងដើម្បីរុញជើងដំរីនឹងឲ្យផុតពីទឹកមហាសមុទ្រទឹកដោះដល់ពេលផុតពីមហាសមុទ្រទឹកដោះដំរីនឹងក៏អស់អាភិបអស្ចារ្យកាយសាហាវនឹងទៅរូបចម្លាក់មួយនឹងញាតិញោមចាំលោកអូនណាចង់ទៅមើលគឺនៅប្រាសាទធម្មនន្ទយើងទៅមើលបានតិចណាស់ញោមអើយតែទៅ4យប់នឹងតិចណាស់អាមាបញ្ជាក់ថាតិចណាស់ដើម្បីទៅសិក្សាតំបន់ប្រវត្តិសាស្ត្រសិក្សាប្រាសាទយើងក៏ញាតិញោមត្រូវការចំណាយពេលវេលាខ្លះទៅស្ដាប់ពីនេះខ្លះទៅវាលឿនផងឆ្ងល់ពីតំបន់ណាប្រាសាទអីប្រាសាទអីអញ្ចឹងយើងនឹងកត់ទុកអីចាំខ្លះទៅចង្អុលទៅវាលឿនផងចាណាតនបាននេះយើងនិយាយទាំងគោវត្តផងហើយមិនតនបាននិយាយជុំវិញទាំងអស់ផងណាហើយញាតិញោមទៅ4យប់ហ្នឹងបានតែមកជាហៀងផ្សាត់គោវត្តហើយនឹងមកជាហៀងផ្សាត់បាយ័នគួរសោកស្ដាយដែរដោយសារទៅហើយមិនបានឡើងទៅលើមិនបានដើរបានមកជុំរវល់តែមើលរូបចម្លាក់
ឲ្យខ្ញុំកណ្ដាលអាភិបថាមិនសោកស្ដាយទេបើតើមើលបានយល់ដល់ប៉ុណ្ណឹងអូខេតទៀតហើយដំរីអាយរវ័ននឹងក៏បានអោយទៅប្អិនប្អិនជីករងាយហើយសុំថែមបន្តិចទៀតដំរីអាយរវ័ននឹងមិនមែនមាននៅតែនឹងប្រាសាទធម្មនន្ទទេណាប៉ុន្តែចង់និយាយថាអាឈុតដែលក្រពើត្រោជើងសត្វក្រពើត្រោជើងដែលជាដួងព្រលឹងរបស់ស្រីសួរទាំងអស់ហ្នឹងស្រីទេពសួរទាំងអស់ហ្នឹងគឺមាននៅតែប្រាសាទធម្មនន្ទទេប៉ុន្តែដំរីអាយរវ័ននឹងឯងគឺមាននៅខ្លងទ្វារមាននៅប្រាសាទអន្តីស្រីប្រាសាទដតីដែលមានក្បាល3ហើយមានប្អិនជីកពីលើកាន់ដំបងអាវុធរបស់ប្អិនគឺដំបងអាវុធរបស់យមរាជគឺខ្សែអន្ទាក់ណាដើម្បីចាប់ខ្មោចដើម្បីចាប់ខ្មោចណាឥឡូវយើងបន្តណាបន្តទៅទៀតមាញ់បានទី2ញាតិញោមយើងបានផលដែលចាញ់មកពីការកោសមុទ្រទី2ហើយណារំលឹកមកទី1គឺបកាបណ្ឌជាតិបានទៅព្រះអិនហើយទី2ដំរីអាយអសំទោសបានទៅព្រះព្រំហើយទី2ដំរីអាយរវ័នណាដំរីអាយរវ័នគឺបានទៅព្រះអិនព្រះអិនសុំវិស្ណុក៏ឲ្យទៅហើយដល់ពេលទី3ណាគោតទៀតណាគោទៀតហើយបើចាញ់មកបន្តបន្ទាប់ថ្ងៃហ្នឹងចាញ់ផលណាថ្ងៃនេះអានិសងអានិសង3 4យប់ហ្នឹងដល់អានិសងរាត្រីហ្នឹងគោគោទៀតទៅវូលចុះវូលមកវូលចុះវូលមកក៏ចាញ់វត្ថុទឹបទី3មកគឺបតមៈមន្តាខណៃណាជាបកាឈូកណាក្រពុំពាក់ហ្នឹងបតមៈមន្តាបតមៈបកាឈូកហ្នឹងហើយណានឹងចាញ់ទី3មកចាញ់បកាឈុក្រពុំឡើងមកដែលបកាឈុនឹងឯងមានតោង1000បកាឈុហ្នឹងផុសមកដបងតោងតែមួយទេណាផុសមកដបងហ្នឹងបតមៈមន្តាខណៃហ្នឹងតោងតែមួយណាសំទោសញាតិញោមអាទី3ណាហ្នឹងហើយទី3គឺផ្លេចគិតផុសអាយដលទី3គឺផុសអាយដលត្រូវហើយគឺផុសនាងបតមៈបន្ទាខណីដែលផុសមកជាមួយនឹងបកាឈូតូងមួយហើយកាន់ដៃកាន់តូងមួយប៉ុន្តែតូងនឹងពេលដែលផុសចាញ់មកវាបែកទៅជា1000តូងក្នុងចំណោម1000តូងនឹងឯងមាន999គឺមានបកាក្រពុំអត់តែមួយតូងទេដល់អត់មានហ្នឹងអញ្ចឹងផុសមកជាមួយគ្នានឹងស្រីស្អាតម្នាក់អញ្ចេះនឹងបតមៈមន្តាកណៃហ្នឹងផុសមកដល់ពេលផុសមកអញ្ចឹងទៅពួតពេនមករវល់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 មកឡើងស្អាតញោមឯងថាក្រន់តែឃើញអាព្រានារីអឹសមួយម៉ាត់ចុះខាន់ជេបអិនយូសំទោសញាតញោមអាត្មានឹងប្អិនសៅត្រូវគ្នាយូរដែរហើយមិនទើបមិនត្រូវគ្នាទើបមិនទើបមិនត្រូវគ្នាដោយសារតែរឿងប្រមាញ់សាសនាទេអត់ត្រូវនឹងប្អិនតាមរឿងពុទ្ធសាសនានោះរដូវពុទ្ធសាសនាយេតាសើប្អិនពេកលោកសើប្អិនពេកយេចង់ទៅធ្វើសំណំប្អិនពេកខ្ជិលចង់ទៅស្អីក៏ប្អិនឃើញរស័យស្អាតមកអមដោយបកាឈូក1000តូងហើយនឹងក្រពុំ999ក្រពុំក៏ស្ទុះវឹងទៅក្រាបបង្គំព្រះវិស្ណុទូលបង្គំមានប្រពន្ធច្រើនហើយប្អិនណាមានស្រីច្រើនហើយប៉ុន្តែមិនដែលឃើញមិនដែលមានស្រីណាស្អរស្អាតដូចនាងនឹងទេឥឡូវទូលបង្គំសុំមកតែមួយនឹងក៏បានដែរយេសុំមួយចុងក្រោយទៀតប្អិនលឿនណាហ្នឹងបានខ្ញុំកណ្ដាលអាភិបថាព្រះនារីមិនដឹងគួរឲ្យស្រឡាញ់កន្លែងណារឿងប្អិនហ្នឹងណាអញ្ចឹងអាទិទេពនៅជិតនោះបងថាទេពយកចាប់ដើមឆ្លេឆ្លាគ្នាអេប្អិនឯងទើបមិនសុំបានមួយមាញ់ឥឡូវសុំឲ្យទៀតហើយនៅបានអាទិទេពម្នាក់ងើបឈរឡើងនិយាយថាណែព្រះអិនទ្រង់ដឹងទេការដែលយើងខំនាំគ្នាគោសមុទ្រមហាទឹកដោះនឹងទ្រង់នៅចាំពោព្រះម៉ែគោញីអសុបរាជទេព្រះម៉ែគោញីអសុបរាជបានប្រទានពោមកឲ្យព្រះវិស្ណុជាម្ចាស់នៃលោកកានឹងយ៉ាងម៉េចគឺមានផលប្រយោជន៍នៅក្នុងទឹកសមុទ្រគឺជាអនាគតមហាសៃរបស់ព្រះអង្គហ្នឹងណា
ដែលនៅតាំងពីនៅចាំព្រះអង្គតាំងពីនៅមហាសមុទ្រផ្សែងនោះរហូតមកដល់មហាសមុទ្រទៅដោះគោដែលនាងនៅក្នុងបាតសមុទ្រហ្នឹងព្រះនាងនៅក្នុងបាតសមុទ្រដែលមានអាយុទៅដូចជាម្ចាស់នៃលោកកានៃយើងហ្នឹងគឺនឹងคล้ายទៅជាភរិយាដែលមានអាយុទៅដូចគ្នានឹងម្ចាស់យើងចា៎ឯនេះគឺរវល់និយាយគ្នាប្អូននឹងចេះតែសុំទៅអតិទេពក៏ចេះតែតវ៉ាទៅតែព្រះវិស្ណុនឹងនាងនាងបតុមបតុមហ៎មន្តាខណៃហ្នឹងគេកំពុងតែលុកអ៊ីចអាដើគេកំពុងតែខ្សែភ្នែកឆក់គ្នាអេអតិទេពអេណេគេរវល់តែតវ៉ាប្អូនទៅសុំវិស្ណុមិនបានលឺថាប្អូនសុំផងឥឡូវនឹងមើលទៅហើយអតិទេពនេះខំងើបទៅតវ៉ាតែដល់ពេលគូរបស់គេដល់ណាគេថា fall in love ភាសាអង់គ្លេសនោះព្រះវិស្ណុកំពុងតែធ្លាក់ទៅក្នុងរណ្ដៅស្នេហ៍របស់នាងបតមៈបតមន្តាខណៃនោះកំពុងតែសម្លឹងគ្នាដាក់ភ្នែកពេចដាក់គ្នាទៅវិញទៅមកផ្លេចខ្វល់ណានិយាយអីនិយាយទៅគេកំពុងតែធ្លាក់ក្នុងរណ្ដៅស្នេហ៍ធ្លាក់ទៅក្នុងរំលងស្នេហ៍គ្នាទៅវិញទៅមក fall in love គេហ្នឹងមើលគ្នាចុះឡើងចុះឡើងអតិទេពនេះនិយាយជំនួសព្រះវិស្ណុនិយាយរឿងតតបប្អូនហ្នឹងថានឹងគឺអនាគតមហេសីរបស់ព្រះវិស្ណុជាម្ចាស់នៃលោកាហ្នឹងតែអញ្ចឹងប្អូនក៏ញ៉ោដល់ថយក្រោយវិញទៅអនាហានប្អូនធ្លាប់តែនៅក្នុងពុទ្ធសាសនាធំជាងគេហ៎នៅក្នុងពុទ្ធសាសនាធំជាងទេវតាទាំងអស់ពេលទៅកាត់ទោសទៅកាត់ក្តីឲ្យគេទៅដល់ទៅកាត់ក្តីឲ្យពួកស្ដេចចតុលោកក្បាលទាំង4នាងរហេណីទេពធីតាណោះតែកត់ចំអាកដាលហើយស្អាតពេកស្អាតអើមើលទៅនាងរោហេណីនោះក៏ស្អាតក៏មិនអេស្អាតមិនដល់នាងបតមៈមន្តាខណីនឹងដែរបើគិតទៅប្អូនទៅកាត់តូងយកខ្លួនឯងបាត់កាត់4នាក់នឹងគ្នាខំស្រឡាញ់នឹងដូរផ្ដាច់គ្នាចុងក្រោយប្អូនកាត់យកបាត់ឥឡូវនេះប្អូននឹងក៏ស្ទុះវឹងទៅទៀតទៅសុំដល់ពេលព្រះវិស្ណុឡាយទៅ fall in loveធ្លាក់នៅក្នុងដំដៅស្នេហ៍ជាមួយនាងសំប្រិចភ្នែកដាក់គ្នាទៅវិញទៅមកញិចចុះឡើងចុះឡើងអតិទេបកស្រាយអោយរួចហើយក៏ព្រះអេនថយក្រោយវិញនៅពេលព្រះអេនថយក្រោយវិញអញ្ចឹងទៅដោយការកោសមុទ្រទឹកដោះក្នុងចំណោមវត្ថុទិព្វទាំងឡាយរួមទាំងទឹកអមអមតៈដូច្នេះនៅនោះបញ្ជាក់ហើយថាអនាគតមហេសីរបស់បុត្រនៅក្នុងបាតសមុទ្រនឹងដែរអញ្ចឹងចាញ់មកមួយណាចាញ់ដែលជាប្រយោជន៍របស់ព្រះវិស្ណុមួយហើយណាគឺលទ្ធផលទី3ដូច្នេះពេលដែលចាញ់មកភ្លាមដើម្បីកុំអោយរំលងប្របីនេះក៏ពួកអតិទេពនិងយក្សទាំងឡាយក៏សម្រេចគ្នាដើម្បីរៀបចំនៅមង្គលការរៀបចំនៅអាពាហ៍ពិពាហ៍ណានៅពេលដែលរៀបចំអាពាហ៍ពិពាហ៍អោយព្រះវិស្ណុនិងនាងបតមៈមន្តាខណីនឹងទៅនៅក្នុងចាប់ដើមរៀបនៅវិធីហើយរៀបនៅលើមហាសមុទ្រទឹកដោះដែលកំពុងតែវិលអញ្ចឹងអាទឹកសមុទ្រហ្នឹងអត់ទាន់ឈប់វិលទេកំពុងតែវិលចាលឿនទៀតកំពុងតែវិលអញ្ចឹងរៀបធ្វើវិធីរៀបអាពាហ៍ពិពាហ៍នៅនឹងដោយក្នុងការរៀបនៅវិធីអាពាហ៍ពិពាហ៍នឹងឯងក្រោយមកហើយព្រះវិស្ណុក៏យល់ព្រមពីរបៀបនឹងហើយក៏បានចាប់ដើមរៀបវិធីស្រោចទឹកវិធីស្រោចទឹកដោយដំរីអៃរវ័នអៃរវ័នមិនដំរីក្បាល3ណាដំរីអៃរវ័ននឹងឯងជាអ្នកស្រោចទឹកកន្លែងហ្នឹងញាតិញោមដែលទៅផ្សាតបន្ទាយស្រីក៏នឹងឃើញរូបចម្លាក់មួយនឹងទៀតលោកប្អូននឹងជាចាំបានអត់គឺនៅពេលដែលរូបចម្លាក់ដំរី2នៅសាងខាងហើយកាន់ក្អមដែលចាក់ទឹកលើខ្លួនស្ត្រីម្នាក់ហ្នឹងនាងហ្នឹងឯងគឺនាងបតមៈមន្តាខណីហ្នឹងឯងហើយដំរីដែលបែងជា2ហ្នឹងដំរីអៃរវ័នដោយសារកន្លែងហ្នឹងបែងភាគទៅជា2ដើម្បីស្រោចទឹកមកលើនាងបតមៈមន្តាខណីក្រោយពីស្រោចទឹកមកដោយវិធីរៀបវិធីស្រោចទឹកណាវិធីស្រោចទឹកមង្គលការណាស្រោចទឹកហ្នឹងក៏បានប្រសិទ្ធនាមឲ្យនាងជាថ្មីពីពេលហ្នឹងទៅគឺដាក់ងារដាក់នាមឲ្យនាងទៅស្រីលក្ស្មីនេះជាឈ្មោះភរិយារបស់ព្រះវិស្ណុដែលយើងទូទៅស្គាល់ឲ្យថាកាលណានិយាយតែព្រះវិស្ណុពេលណាគឺស្គាល់ថាលក្ស្មីលក្ស្មីលក្ស្មីជាភរិយារបស់ព្រះវិស្ណុអញ្ចឹង
ពីដើមកំណើតរបស់លក្ស្មីនឹងគឺកើតចាញ់ពីប្រកាឈូកក្រពុំនៅក្នុងបាតសមុទ្រនឹងឯងកាលពីជាតិមុននៅមហាសមុទ្រដោះនឹងមហាសមុទ្រផ្សេងគឺនាងគឺជាសត្វកទីងដែលបានរងចាំព្រះវិស្ណុយូរហើយអញ្ចឹងរឿងនេះវាត្រូវតជាប់មកដល់កន្លែងហ្នឹងនឹងគឺតកតងទៅនឹងលទ្ធផលទី3អត់ទាន់អស់ណានៅការរៀបមង្គលការការដាក់អាហារចែកគ្នាស៊ីអាហារប៊ូហ្វេនៅលើទឹកវងទៅវិលដូចអាហារប៊ូហ្វេញាតិញោមនៅធ្លាប់ជួបអាហារប៊ូហ្វេទេដល់រហូតអាហ្នឹងដល់ទឹកហ្នឹងវិលខ្លាំងតលា